ាលពីយប់ថ្ងៃសៅរ៍និងព្រឹកថ្ងៃអាទិត្យនេះប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេលែនស្គីបានជួបជាមួយប្រមុខរដ្ឋនិងតំណាងរាស្ត្រនៃប្រទេសមួយចំនួននៅសង្ហបុរីក្រោមគោលដៅស្វែងរកជំនួយសន្តិសុខបន្ថែមព្រមទាំងការគាំទ្រសម្រាប់កិច្ចប្រជុំសន្តិភាពក្នុងឱកាសដែលរូបលោកទៅចូលរួមវេទិកាសន្តិសុខ Shangri-La Dialogue ដែលរៀបចំធ្វើនៅបរិយាកាសមួយនេះនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នាថ្ងៃអាទិត្យទី2ខែមិថុនាឆ្នាំ2024លោកសាឡែនស្គីបានឲ្យដឹងថារូបលោកបានជួបជាមួយមេដឹកនាំជាប់ឆ្នោតឥណ្ឌូនេស៊ីលោកប្រាវវូស៊ូប៊ីនតូប្រតិភូមកពីសភាសហរដ្ឋអាមេរិកនិងប្រធានាធិបតីទីម័រខាងកើតលោកជូសេរ៉ាមូសហូតាលោកប្រធានាធិបតីអ៊ុយក្រែនបាននិយាយថាវាគឺជារឿងសំខាន់ខ្លាំងណាស់ដើម្បីឲ្យយើងចាប់ផ្ដើមនីតិវិធីសម្ដៅស្ដារសន្តិភាពដែលយុត្តិធម៌មួយរុស្ស៊ីមិនអាចបញ្ចប់សង្គ្រាមនោះទេដូច្នេះហើយពួកយើងចាំបាច់ត្រូវធ្វើការរួមគ្នាជាមួយពិភពលោកទាំងមូលដើម្បីឈ្មោះទៅរកសន្តិភាពបើតាមលោកសាឡែនស្គីលោករ៉ាមូសហូតាបានយល់ព្រមចូលរួមកិច្ចប្រជុំកម្ពុជាស្ដីពីសន្តិភាពអ៊ុយក្រែនដែលក្រុងធ្វើឡើងនៅប្រទេសស្វីសអំឡុងពាក់កណ្ដាលខែមិថុនានេះលោកសាឡែនស្គីនិងរដ្ឋមន្ត្រីកាពីជារបស់លោកគឺលោក Hostim Amarau ក៏នឹងជួបផងដែរជាមួយរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Lloyd Austin នាថ្ងៃអាទិត្យនេះនៅក្រៅវេទិកា Shangri-La Dialogue ដើម្បីជជែកអំពីស្ថានភាពសមរភូមិនៅអ៊ុយក្រែនមិនតែប៉ុណ្ណោះលោក Zelensky នឹងត្រូវឡើងថ្លែងសន្ទរកថាទៅកាន់វេទិកានេះផ្ទាល់គបញ្ជាក់ថាវេទិកាសន្តិសុខ Shangri-La Dialogue ដែលរៀបចំដោយវិទ្យាស្ថាន International Institute of Strategic Studies មានមូលដ្ឋាននៅទីក្រុងឡុងនិងត្រូវបិទបញ្ចប់ទៅវិញនាថ្ងៃអាទិត្យក្រោយចាប់ផ្ដើមកាលពីថ្ងៃទី31ខែឧសភារុស្ស៊ីមិនបានមកចូលរួមកិច្ចប្រជុំនេះទៀតឡើយចាប់តាំងពីខ្លួនបានធ្វើការឈ្លានពានលើអ៊ុយក្រែនកាលពីឆ្នាំ2022មកបរិយាមេកុងឡែនផ្ដល់ជូនដ៏អស្ចារ្យឈ្នះសាច់ប្រាក់បញ្ចុះតម្លៃរហូតដល់40,000 ដុល្លារ